ពូនទៀន Idol រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី7ឧបធម្មបដិញ្ញមុខដោយហិសិជ្ជៈបើកម្លាំងខារ៉ាបាវបំពង់ហឺតសៀងភីអ៊ូសញ្ញារូបតាក់ប៉ែនាំដល់ក្មេងការឈុះ2ជាបន្តនេះសូមរីករាយទស្សនាការបង្ហាញសមត្ថភាពជាងរបស់គូទី2ដែលតម្រូវទៅលើបេក្ខជនរូបព្រួយត្រៃជ្រៀងឆ្លងឆ្លើយជាមួយនឹងបេក្ខនារីឈិនម៉ាណេនេះជាបេក្ខជនរូបព្រួយត្រៃជ្រៀងជាមួយបេក្ខនារីឈិនម៉ាណេវគ្គនេះគឺពិតជាប្លែកពីព្រោះថាខ្ញុំហើយនឹងបងម៉ណិចអត់ដែលបានច្រៀងជាមួយគ្នាបទចម្រៀងដែលបកស្រាយទៅគឺអត់សូវស៊ីគ្នាប៉ុន្មានទេចង់ជឿទេអ្វីដែលអត់សូវស៊ីគ្នាគឺដោយសារពេលខ្លះគាត់ច្រៀងភ័យភ័យក្នុងការហាត់ភ្លេងលើកដំបូងហាក់បីដូចជាអត់ទាន់រលូនពីព្រោះថាខ្ញុំអត់ទាន់យល់ចិត្តគ្នាជាមួយនឹងគាត់អ្នកទាំងពីរហាក់ដូចជារីករាយខ្លាំងចំពោះការច្រៀងជាមួយគ្នាក្នុងកម្មវិធីប្រឡងប្រជែងមួយនេះបានហាត់បានច្រើនដងបន្តិចទៅធ្វើឲ្យខ្ញុំនឹងគាត់កាន់តែយល់ចិត្តគ្នាបកស្រាយបទចម្រៀងរបស់នេះបានល្អទៅបានល្អទៅអ្វីដែលខ្ញុំចង់ប្រាប់គាត់គឺខ្ញុំចង់ធ្វើអីក៏ដោយឲ្យស៊ីគ្នាហើយមើលទៅគឺល្អមើលចាំមើលអ្នកទាំងពីរមានអ្វីពិសេសជូនដល់ទស្សនិកជននៅក្នុងរាត្រីនេះទោះបីយ៉ាងណាខ្ញុំនឹងដៃគូរបស់ខ្ញុំនឹងខិតខំបកស្រាយបទចម្រៀងរបស់នេះឲ្យបានល្អហើយជួយសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តលើសមត្ថភាពរបស់ខ្ញុំទាំងពីរនេះអំពូទៀន Idol រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី7ឆ្លងទៅថៃណាស្រីស្រងអូនខ្លាចតែស្នេហ៍បង
េចាស់ស្នេហ៍បងអើយតែស្នេហ៍ហើយបងស្នេហ៍លោកសូអញ្ចឹងអស់ចាប្រញាប់ណាបងជារត់យកលេងទាំងអស់គ្នាបាទអរគុណបាទផ្ដល់ស្នូលតដៃជូនដល់បាទបេក្ខជនរស់ព្រួយនិងបេក្ខជនឈិនម៉ានិចហេមបូឌៀនអាយដុលរដូវកាលទី2វគ្គ Live Show សប្ដាហ៍ទី7ឧបត្ថម្ភបដិញ្ញមុខដោយហឺសជ្ជៈបើកម្លាំងខារ៉ាបាវបំពុងហឺតសៀងភីអ៊ីវសញ្ញារូបតាក់ប៉េណាំដុសខ្មិញការឈូក2